ព័ត៌មានអន្តរជាតិខ្ញុំនឹងជម្រាបជូននៅពេលនេះតកតងទៅនឹងប្រទេសកូរ៉េខាងត្បូងកាលពីយប់ថ្ងៃអង្គារឈៀងចូលថ្ងៃពុធម្សិលមិញគឺបានកើតចលាចលមួយដោយសារតែប្រធានាធិបតីកូរ៉េខាងត្បូងនឹងគាត់ប្រកាសដាក់ប្រទេសនៅក្នុងភាពអសន្នដាក់ជាអាញាសឹកដូច្នេះធ្វើឲ្យមានការចំបុកចវល់ដោយប្រធានាធិបតីបានចោទគណៈបកប្រឆាំងនៅក្នុងរដ្ឋសភាថាជាការលំអៀងទៅរកកូរ៉េខាងជើងដែលកូរ៉េខាងជើងម្ល៉េះហើយបានជាគាត់ដាក់ច្បាប់អាញាសឹកឥឡូវនេះបន្ទាប់ពីដាក់អាញាសឹកមកមានការចំបុកចវល់ទាំងនយោបាយក្នុងប្រទេសក៏ដូចជាមានការផ្ញាក់ផ្អើលទៅកាន់អ្នកដឹកនាំប្រទេសផ្សេងផ្សេងទៀតដែលគិតថាកូរ៉េខាងត្បូងគឺជាសម្ព័ន្ធមិត្តដ៏ស្និទ្ធរបស់សហរដ្ឋអាមេរិកហើយបានជាដាក់នៃច្បាប់ប្រទេសទៅក្នុងច្បាប់អាញាសឹកដោយច្បាប់អាញាសឹកនេះគឺគេដាក់នៅក្នុងគ្រាដែលមានបញ្ហាសង្គ្រាមណាគឺថាមានការរំលោភបំពានពីបណ្ដាប្រទេសប្រចាំមិត្តប៉ុន្តែបែរជាលោកប្រធានាធិបតីសុកយល់បាទយងសុកយល់ប្រកាសដាក់ច្បាប់អាញាសឹកដោយតកហល់ព្រមៗនឹងតែម្ដងធ្វើឲ្យមានការចលាចលឥឡូវនេះខាងគណៈបពប្រឆាំងក៏ដូចជាប្រជាពលរដ្ឋបានទាមទារឲ្យចុះចេញពីតំណែងបាទចុះចេញពីតំណែងឥឡូវព័ត៌មានដូចចុះចេញពីតំណែងពីប្រធានាធិបតីដូចជាមិនទាន់ច្បាស់ការឡើយទេប៉ុន្តែច្បាស់ការគឺរដ្ឋមន្ត្រីក្រសួងការពារជាតិកូរ៉េខាងត្បូងលោកគីមយ៉ុងហ៊ីយ៉ុងកាលពីថ្ងៃម្សិលមិញនេះគឺបានដាក់លិខិតលាលែងឲ្យជំនាញចលាចលដែលបណ្ដាលមកពីការដាក់ច្បាប់អាញាសឹកដោយលោកប្រធានាធិបតីកូរ៉េខាងត្បូងយុនសុកយល់ដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់លោកអញ្ចឹងរដ្ឋមន្ត្រីក្រសួងការពារជាតិក៏ដាក់លិខិតលាលែងឲ្យដោយសារគាត់មានការចូលរួមជាមួយនឹងប្រធានាធិបតីធ្វើឲ្យមានការចំបុកចបល់ឲ្យគាត់បានលើកឡើងថានេះគឺជាទង្វើរបស់គាត់ទទួលខុសត្រូវទាំងស្រុងទៅតែម្ដងបាទយោងតាមសារព័ត៌មានអន្តរជាតិចេញផ្សាយកាលពីថ្ងៃម្សិលមិញបានឯងដឹងថាលោកយ៉ុងហ៊ីយុនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាជាដំបូងខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងនឹងទទួលខុសត្រូវទាំងស្រុងចំពោះភាពច្របូកច្របល់និងការព្រួយបារម្ភដែលបង្កឡើងចំពោះសាធារណជនតាក់ទងទៅនឹងច្បាប់អាញាសឹកលោកទទួលខុសត្រូវទាំងស្រុងចំពោះបញ្ហាទាំងអស់ដែលតាក់ទងទាំងច្បាប់អាញាសឹកហើយបានដាក់ពាក្យលាលែងពីតំណែងរដ្ឋមន្ត្រីក្រសួងការពារជាតិទៅប្រធានាធិបតីរួចទៅហើយកាលពីថ្ងៃពុធសមាជិកសភាកូរ៉េខាងត្បូងបានដាក់សេចក្តីព្រៀងមួយដើម្បីចាត់ប្រកាន់ប្រធានាធិបតីយុងសុកយល់បន្ទាប់ពីលោកបានប្រកាសច្បាប់អាញាសឹកនិងផ្លាស់ប្ដូរការផ្លាស់ប្ដូរប្រមាណម៉ោងក្រោយមកក៏បង្កឲ្យមានវិបត្តិនយោបាយនៅក្នុងសេដ្ឋកិច្ចដ៏ធំទី4នៅក្នុងអាស៊ីបានន័យថាគឺមិនត្រឹមតែចលាចលរឿងនយោបាយទេគឺប៉ះពាល់ផ្នែកសេដ្ឋកិច្ចទៀតផងការប្រកាសគួរឲ្យភ្ញាក់ផ្អើលនៃច្បាប់អាញាសឹកនៅក្នុងសម្ព័ន្ធអាមេរិកធំរបស់សហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះបានបង្កឲ្យមានការប្រឈមមុខដាក់គ្នាជាមួយនឹងសភាដែលច្រានចោលការប៉ុនប៉ងរបស់លោកប្រធានាធិបតីក្នុងការហាមឃាត់សកម្មភាពនយោបាយនិងការត្រួតពិនិត្យប្រព័ន្ធផ្សព្វផ្សាយខណៈដែលកងទ័ពប្រដាប់អាវុធបានបង្ខំពួកគេឲ្យចូលទៅក្នុងអាគាររដ្ឋសភាក្នុងទីក្រុងសេអ៊ូលលោកយុនបានប្រាប់ប្រជាជាតិនៅក្នុងសន្ទរកថាតាមកញ្ចក់ទូរទស្សន៍កាលពីល្ងាចថ្ងៃអង្គារថាច្បាប់អាញាសឹកគឺចាំបាច់ដើម្បីការពារប្រទេសពីកម្លាំងប្រឆាំងរដ្ឋដែលគ្រប់គ្រងដោយកូរ៉េខាងជើងនិងការពារសំណាក់ធ្នាប់រដ្ឋសំណុញដោយសេរីបើទោះបីជាលោកបានលើកឡើងពីការគម្រាមកំហែងគ្មានភាពជាក់លាក់ណាមួយក៏ដោយបាទនេះគឺជាការលើកឡើងរបស់លោកប្រធានាធិបតីថាការដាក់អញ្ញាសឹកនេះគឺដើម្បីប្រឆាំងនឹងរដ្ឋដែលគ្រប់គ្រងកូរ៉េខាងជើងហើយគាត់មិនបានបរិយាយឲ្យពន្យល់ឲ្យបានច្បាស់លាស់ទេថាតើបកប្រឆាំងនឹងពិតជាគ្រប់គ្រងកូរ៉េខាងជើងឲ្យមកកំទេចកូរ៉េខាងត្បូងឬមួយយ៉ាងម៉េចគាត់អាចបានពន្យល់ឲ្យច្បាស់លាស់ទេអញ្ចឹងហើយបានជាមានការទៀមទាពីគណៈបកប្រឆាំងក៏ដូចជាប្រជាពលរដ្ឋសូមឲ្យប្រធានាធិបតីប្រទេសកូរ៉េខាងត្បូងនឹងចុះចេញពីតំណែងចុះបាទនេះគឺជាការលើកឡើងរបស់ប្រជាពលរដ្ឋនៅកូរ៉េខាងត្បូងនិងគណៈបកប្រឆាំងចា៎តកតងជាមួយនឹងព័ត៌មាននេះនៅម៉ោងផ្សាយរបស់ខ្ញុំក្នុងកម្មវិធី Update Today ម៉ោង11មិញសល់មិញហ្នឹងដាក់រឿងហ្នឹងដំបងគេចាហើយក៏មានការចូលមើលក៏ដូចជាការ comment ដែលបងប្អូនខ្មែរយើងត្បិតថាក្នុងប្រទេសខ្មែរក៏ប៉ុន្តែគាត់តាមដាននៅព័ត៌មានអន្តរជាតិច្រើនហើយជាក់ស្ដែងព័ត៌មាននៅខាងកូរ៉េត្បូងនេះគាត់បង្ហាញអារម្មណ៍ភ្ញាក់ផ្អើលដែលគាត់ថាកូរ៉េខាងត្បូងដូចជាមិនសូវលឺព័ត៌មានចម្រូងចម្រាសណាមួយទេហើយរឿងនេះគឺជាដូចជារឿងថ្មីដែរសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាពិភពលោកទាំងមូលតែម្ដងហើយឥឡូវហ្នឹងយើងទាំងអស់គ្នាកំពុងតែតាមដានមើលសកម្មភាពតើនឹងវិវត្តទៅ
ាងណានៅកូរ៉េខាងត្បូងបន្ទាប់ពីមានភាពចលាចលក្រោយប្រធានាធិបតីកូរ៉េខាងត្បូងដាក់ច្បាប់អញ្ញាសឹកបាន3ម៉ោងដោយឃើញប្រតិកម្មបែបនេះខាងរដ្ឋមន្ត្រីក្រសួងការងាររបស់យើងគឺឯកឧត្តមហេងសួរលោកក៏បានប្រកាសទៅដល់សមាគមបងប្អូនខ្មែរនៅសាធារណរដ្ឋកូរ៉េខាងត្បូងក៏ដូចជាពលករទាំងអស់ដែលកំពុងតែបំពេញការងារនៅប្រទេសកូរ៉េខាងត្បូងសូមរក្សាភាពស្ងៀមស្ងាត់រដ្ឋាភិបាលស្ងៀមស្ងាត់ហើយក៏កុំចូលរួមនៅក្នុងសកម្មភាពតវ៉ាបាតកម្មតកតងជាមួយនឹងនយោបាយណាមួយឡើយចាសសូមរដ្ឋាភិបាលស្ងៀមស្ងាត់អញ្ចឹងនេះខ្ញុំជឿជាក់ថាបងប្អូនខ្មែរយើងប្រហែលជានឹងបានដឹងបានលឺតកតងជាមួយនឹងការប្រកាសក៏ដូចជាការសំណូមពរមួយនេះហើយម្យ៉ាងវិញទៀតកលតិស័កនេះប្រហែលជាពិបាកនឹងធ្វើដំណើរទៅណាមកណានៅកូរ៉េខាងត្បូងគឺចុះត្រជាក់ខ្លាំងចាសបន់ខ្លះក៏ធ្លាក់ត្រកក់ហើយធ្លាក់ក្រាស់ទៀតផងបាត់ទស្សនិកជននៅខាងកូរ៉េថ្ងៃនេះអត់ទាន់ឃើញមកតិចខ្លាំងពេកឬក៏យ៉ាងណាបាទចា៎បាទអរគុណចា៎ឥឡូវនេះទៅរឿងទៀតបាទតកតងទៅនឹងនាវាចម្បាំងប្រទេសរុស្ស៊ីបាននឹងបញ្ចេញរូបរាងហើយនឹងយន្តហោះចម្បាំងរបស់រុស្ស៊ីបានបាញ់បង្ហោះមីស៊ីលល្បឿនលឿនជាងសម្លេងមីស៊ីលបញ្ជាផ្លូវនិងមីស៊ីលប៉ាលីស្ទិកដែលជាផ្នែកមួយនៃសមរយុទ្ធនៅភាគខាងកើតសមុទ្រមេឌីតារ៉ាណេដើម្បីសម្ញែងឲ្យលោកខាងលិចបានឃើញក្រសួងការបរទេសរុស្ស៊ីបានប្រកាសថាសមយុទ្ធដែលបានចាប់ផ្ដើមតាំងពីថ្ងៃអាទិត្យកន្លងមកគឺមានការចូលរួមពីនាវិកនិងអាកាសយានណិកជាង 1,000 នាក់នាវាចំនួន10គ្រឿងនិងយន្តហោះចម្បាំងចំនួន24គ្រឿងដោយមានឧត្តមភេជ្ជៈនារីអៃមេបញ្ជាការកងទ័ពជើងទឹករុស្ស៊ីត្រួតពិនិត្យដោយផ្ទាល់នោះផងដែរក្រសួងនេះបានបន្តថាសមយុទ្ធនេះគឺមានការប្រើប្រាស់អាវុធមានការមានភាពជាក់លាក់ខ្ពស់ដែលថ្មីថ្មីនេះទើបតែត្រូវបានអនុម័តដោយកងទ័ពជើងទឹកនឹងកងទ័ពជើងអាកាសនៃប្រទេសរុស្ស៊ីកំពូលមីស៊ីលដែលត្រូវបានប្រើប្រាស់នៅក្នុងសមយុទ្ធនេះរួមមានមីស៊ីល3ប្រភេទដែលមានល្បឿនលឿនជាងសម្លេងមីស៊ីលទាំងនេះគឺជាមីស៊ីលដែលត្រូវបានលោកប្រធានាធិបតីពូទីនអះអាងថាក្នុងពេលថ្មីនេះមីស៊ីលទាំង3ប្រភេទនេះពូកែខ្លាំងជាងមីស៊ីលលោកខាងលិចបាទនៅតែសំញែងអាវុធនៅឡើយទេមិនទាន់បញ្ចប់ទេហើយបើតាមនៃរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីបានលើកឡើងថាបន្ទាប់ពីលោកដូណាល់ត្រាំបានជាប់ឆ្នោតហើយនឹងប្រកាសចូលកាន់តំណែងនៅថ្ងៃទី20ខែមករាខាងមុខនេះហើយលោកដូណាល់ត្រាំថាប្រកាសនឹងឲ្យមានព័ត៌មានមកថាឲ្យផ្អាកបាត់ជប់បាញ់គ្នាជាបន្តឥឡូវឡើងរុស្ស៊ីគេបានលើកឡើងថាការប្រកាសផ្អាករបស់លោកដូណាល់ត្រាំឲ្យបាត់ជប់បាញ់គ្នានេះគឺជាល្បិចកិច្ចការដើម្បីឲ្យប្រទេសនៅលោកខាងលិចបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនហ្នឹងហើយអញ្ចឹងរឿងនេះវាមិនទាន់ចាប់នៅឡើយទេហើយបើតាមរុស្ស៊ីគាត់បានលើកឡើងថាបើសិនជាចង់បញ្ចប់សង្គ្រាមចូលតុចរចាតាល់តែដី4ខេត្តដែលគេកំពុងតែគ្រប់គ្រងហ្នឹងគឺជាអ្នករុស្ស៊ីជាអ្នកគ្រប់គ្រងហើយមួយទៀតលើសពីដីគ្រប់គ្រងនេះគឺមិនអោយអ៊ុយក្រែនចូលទៅក្នុងសមាជិកអង្គការ NATO ហើយនៅអភិក្រិតដាច់ដោយឡែកអញ្ចឹងនេះជាការលើកឡើងរបស់ប្រធានាធិបតីរុស្ស៊ីដែលគាត់លើកឡើងថាបើសិនជាមានការចរចាគាត់នៅប្រកាន់គោលចំហដដែលគឺដីដែលគាត់វាយបាន4ខេត្តហ្នឹងគឺនៅតែរុស្ស៊ីកាន់កាប់ហើយហាមមិនឲ្យអ៊ុយក្រែនចូលទៅជាសមាជិកអង្គការ NATO នេះគឺជាការលើកឡើងអញ្ចឹងវាមិនទាន់ចាប់ទេហើយលោកសេលិនគីក៏បានបោះសម្ដីដែរថាប្រសិនបើរុស្ស៊ីយក4ខេត្តនោះក៏យកទៅប៉ុន្តែត្រូវឲ្យអ៊ុយក្រែនចូលជាសមាជិក NATO ក៏កាលនេះវាខ្វែងគំនិតគ្នាបាត់ទៅហើយខ្វែងតាំងពីដំបូងចំណុចហ្នឹងនៅពេលដែលអ៊ុយក្រែនចាប់ផ្ដើមប្រកាសថាខ្លួននឹងចូលជាសមាជិកអង្គការ NATO រុស្ស៊ីគម្រាមហើយមុនពេលទូសង្គ្រាមហ្មងថាហ៊ានចូលគឺសង្គ្រាមហ្មងចាអាហ្នឹងមួយសង្គ្រាមមែនដល់ពេលហើយលោក Zelensky លោកខាងចេះបើសិនជាការបញ្ចប់សង្គ្រាមដោយអត់បានទទួលដីគឺដាច់ខាតបានន័យថាមូលហេតុនៃសង្គ្រាមមកដល់ពេលនេះគឺការពៀតទឹកដីអញ្ចឹងខ្វែងទៀតខ្វែងចាអញ្ចឹងវាសង្គ្រាមនេះវាមិនចប់ទេពីព្រោះអ្នកដែលទៅបំពេញគេក៏នៅតែចង់បានមានបញ្ហានៅតែចង់បានហើយអ្នកការពារនៅតែការពារបាទនៅតែការពារហើយមិនការពារទៅអីក្រៅនេះណាគឺបណ្ដាប្រទេសសម្ព័ន្ធមិត្តលោកខាងលិចហ្នឹងគឺនៅតែបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនដើម្បីប្រយុទ្ធបន្តទៀតហ្នឹងបើថាឲ្យរកថ្ងៃបញ្ចប់ហ្នឹងនឹងបញ្ចប់ថ្ងៃណាហើយបើគាត់ប្រកាសការចរចាមកវាខ្វែងគំនិតគ្នាទៅហើយនោះឥឡូវហ្នឹងគឺយើងបើនិយាយពីរឿងភ្លើងសង្គ្រាមនេះយើងប្រៀបធៀបថាត់ទៅក្នុងកលតិសៈអាកាសធាតុបែបនេះនៅតំបន់រុស្ស៊ីហើយនិងអ៊ុយក្រែនហ្នឹងគឺត្រជាក់ខ្លាំងណាស់ត្រជាក់ខ្លាំងមែនទែនហើយតាហានខ្លះហ្នឹងគេរត់ចោលជួហើយមើលព័ត៌មានទៅហ្នឹងដោយសារពិបាកពេកក៏ត្រជាក់ពេកហ៎ពិបាកក្នុងការទ្រាំណាព្រោះកន្លែងសង្គ្រាមនៅក្នុងព្រៃមានកន្លែងម៉ាស៊ីនកម្ដៅមានអីណា
អត់មានទេអញ្ចឹងទៅពិបាកមែនទេអាហ្នឹងរឿងមួយផ្នែកនៅខាងរុស្ស៊ីអ៊ុយក្រែនមួយផ្នែកទៀតនៅអ៊ីស្រាអែលក៏មិនទាន់ចាប់ដែរប៉ុន្តែយ៉ាងណាក៏ដោយតាមរយៈការបាត់ឈប់បាញ់គ្នារយៈពេល60ថ្ងៃឥឡូវនេះឈប់បាញ់គ្នាមែនប៉ុន្តែកន្លែងខ្លះនៅតែបាញ់គ្នាដោយសារការមិនមានការសន្យាគ្នាកិច្ចប្រឹងប្រែងជាមួយគ្នាណាកន្លែងខ្លះមានកិច្ចប្រឹងប្រែងជាមួយគ្នាប៉ុន្តែលោកប៊ីនយ៉ាមីននេតាញ៉ាហ៊ូប្រធានាធិបតីអ៊ីស្រាអែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលក៏បានសាទរចំពោះសម្ដីរបស់លោកណូណាត្រាំថាឲ្យបញ្ឈប់សង្គ្រាមនៅអ៊ីស្រាអែលនិងប៉ាឡេស្ទីនបើមិនដូច្នេះទេគឺដាក់ទម្ងន់កាន់តែខ្លាំងទៀតជាពិសេសគឺដោះលែងចំណាប់ខ្មាំងដែលពួកហាម៉ាស់ហេសប៊ូឡាចាប់ចំណាប់ខ្មាំងដូចជាង200នាក់ឥឡូវនៅសល់ជាង100នាក់ណាអញ្ចឹងបើសិនជាមិនដោះលែងទេគឺនៅពេលដែលលោកណូណាត្រាំឡើងកាន់តំណែងជាផ្លូវការនៅថ្ងៃទី20ខែ1គឺសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់សម្ព័ន្ធមិត្តហេសប៊ូឡាហ្នឹងគឺកាន់តែខ្លាំងឡើងខ្លាំងឡើងការដាក់សម្ពាធក៏ដូចជាសង្គ្រាមកាន់តែខ្លាំងឡើងថែមទៀតដូច្នេះពិភពលោកនេះវាអត់មានទាន់អីជាក់លាក់ច្បាស់លាស់ថានឹងបញ្ចប់សង្គ្រាមទៅដោយប្រភេទណាអញ្ចឹងហើយបានជាមានផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចសេដ្ឋកិច្ចមានប៉ះពាល់ទៅលើប្រទេសសម័យតែមួយមុខទេគឺប៉ះពាល់នៅលើពិភពលោកនឹងតែម្ដងកម្ពុជាក៏មានចំហាយយ៉ាងដែរបន្ទាប់ពីលោកប្រធានាធិបតីដូណាល់ត្រាំលោកឃោសនាបោះឆ្នោតមុនពេលដែលលោកជាប់ថាលោកនឹងប្រើពេលតែ24ម៉ោងដើម្បីបន្លត់ភ្លើងសង្គ្រាមនៅអ៊ុយក្រែននិងរុស្ស៊ីនឹងបើសិនជាយើងជាប្រជាប្រដ្ឋធម្មតាយើងហាក់ដូចជាចាប់អារម្មណ៍ហើយដូចជាលងទៅនឹងពាក្យនឹងក៏ប៉ុន្តែបើយោងទៅតាមសម្ដីរបស់អ្នកវិភាគអន្តរជាតិនៅក្នុងពិភពលោកវិញថាការបញ្ចប់សង្គ្រាមមួយមួយមិនជារឿងធម្មតាទេមិនជារឿងស្រួលទេសង្គ្រាមខ្លះហ្នឹងដែលឆាប់បំផុតនៅក្នុងប្រវត្តិសាស្ត្រហ្នឹងមានរហូតដល់ទៅ20ឆ្នាំ30ឆ្នាំ50ឆ្នាំហើយបើយើងជាក់ស្ដែងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនេះគឺចែកដីគ្នាជា2តាំងពីអំឡុងឆ្នាំ1950រហូតមកដល់ពេលនេះជាង70ឆ្នាំហើយអត់ទាន់រលត់នៅឡើយទេតាហ៊ានតាខ្លាំងរៀងខ្លួនឆេះទៀតចាចឹងអ្វីៗវាអត់ងាយស្រួលទេហើយខ្ញុំតាំងពីអ្នកនេះមិនមែនជាអ្នកវិភាគរឿងសង្គ្រាមអន្តរជាតិអីទេគ្រាន់តែជាអ្នកអធិប្បាយព័ត៌មានដើម្បីជំរាបជូនទៅបងប្អូនក៏ប៉ុន្តែចង់មិនចង់យើងតាមដានមើលទាំងអស់គ្នាហើយជាក់ស្ដែងដោយការសំណុំពររបស់ក្រសួងកាងារងាកទៅក្រេខាងត្បូងតិចវិញថាប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងបុគ្គលិកសំទោសទាំងកម្មករនៅខាងក្រេពលករអីហ្នឹងគឺយើងរក្សាស្ងៀមភាពស្ងៀមស្ងាត់ដើម្បីកុំឲ្យបញ្ហាហ្នឹងវារីកធំណាចាដើម្បីកុំឲ្យបញ្ហាហ្នឹងវារីកធំទៅទៀតឥឡូវហ្នឹងគឺដូចលោកសុខាមានប្រសាសន៍អញ្ចឹងអ្វីគឺយើងអត់អាចដឹងមុនបានទេយើងអត់អាចស្មានបានទេបាទអ្នកកូរ៉េគាត់ប្រាប់មកដោយសារអ្មញមិញហ្នឹងសួរនាំគាត់គាត់ថានៅកូរ៉េឥឡូវហ្នឹងមេឃបើកថ្ងៃស្លាស់ល្អក៏ប៉ុន្តែត្រឹមតែ3អង្សាប៉ុណ្ណោះហើយនៅកូរ៉េដើរលឿនជាងយើង2ម៉ោងយើងម៉ោង9នៅកូរ៉េនេះម៉ោង11ហើយចាម៉ោង11ទៅ3អង្សាបងប្អូនដល់ពេលខ្ញុំចូលទៅមើលម៉ោង2រសៀលក្រេធំតែ7-8អង្សាចា៎តិចណាស់ឡើយតិចចង់និយាយថាពេលដែលក្តៅខ្លាំងហ្នឹងគឺធំតែ7-8អង្សាគឺនិយាយទៅស្ពឹកមុខនិយាយមកចាញ់ផ្សាយហ្មងអរគុណច្រើនអរគុណបងប្អូនទស្សនិកជនទាំងអស់ឥឡូវហ្នឹងខ្ញុំចង់ដាក់មករឿងទៀតប៉ុន្តែខ្លាចអត់គ្រប់ម៉ោងចា៎អត់គ្រប់ម៉ោងមិញលោកសុខាក៏ដាក់អន្តរជាតិ2រឿងហើយឥឡូវខ្ញុំមានរឿងច្រើនទៀតតកតងជាមួយនឹងរឿងឆោបោកចា៎ឆោបោកការដឹកជញ្ជូនទំនិញពីបណ្ដាខេត្តមកភ្នំពេញពីភ្នំពេញទៅខេត្ត24-25ខេត្តក្រុងហ្នឹងឯងដែងទទួលទំនិញហើយអត់បានលុយឬក៏យកលុយហើយអត់បានទំនិញហើយមួយទៀតតកតងជាមួយនឹងអគ្គស្នងការនគរបាលជាតិលោកប្រកាសព័ត៌មានហើយថានឹងធ្វើការតឹងរឹងខ្លាំងបំផុតថ្ងៃ10ហ្នឹងតកតងជាមួយនឹងលបែងអនឡាញអញ្ចឹងយើងសូមលើករឿងហ្នឹងទៅកាន់វគ្គ3វិញដោយសារវគ្គ2នេះយើងអស់ម៉ោងហើយបាទ